បាទវ៉ែនតាវ៉ែនតានេះមិនទិញនៅហាងទេបាទវ៉ែនតានេះពេទ្យឲ្យ ពេទ្យឲ្យឥឡូវរឿងសុភ័ណ្ឌតេស្តសុខភាពលើកទី2ជាប់ហើយបាទលើកទី1គេឲ្យតេស្តគេការចងចាំហ៎ លើកលើកលើកទី1គេឲ្យតេស្តការចងចាំនិងតេស្តឈាម តែឈាមណាហើយដល់ពេលថ្ងៃនេះតេស្តភ្នែក ការពិតគេគេឲ្យតេស្តការចងចាំហើយនឹងឈាមហ្នឹងការពិតគេខ្លាចយើងគេយកមនុស្សឈួនមកវាយទេខ្លាចបាទហើយអាតេស្តភ្នែកនេះហើយនេះគេតេស្តភ្នែកគេខ្លាចយើងវាយអត់ចេះគេចយើងគេឲ្យតេស្តភ្នែក អីឥឡូវហ្នឹងពាក់នេះពាក់ការពារហ៎ពាក់ការពារថ្ងៃនេះ កុំ បាទ ថ្ងៃ អូពេទ្យឲ្យមេដៃណា OK ណា គាត់ថាឲ្យមេដៃ OK ចប់ហើយ OK ខ្ញុំចង់ភ័យដល់ពេលដាក់ដំបងវាំងដេញមើលអត់ឃើញហងឥឡូវនៅមើលអត់ឃើញដែរជ្រុះលុយអីមើលអាចវាំងវាំងគេ និយាយនិយាយទៅមុនមុនវាយនៅត្រង់អាមេរិកនោះដូចវែងឆ្ងាយដល់ណាអត់ដូចនៅស្រុកយើងទេណា ស្រុកខ្ញុំមិនដឹងថាឈាមវាស់តែឈាមមិនមិនឈាមទេវាស់ឈាម លៀនដាត វាដាក់ដាក់ដៃដាក់ដៃហត់មកមើលដងហើមវាយ បាទហើយស្រុកនេះ2ថ្ងៃអត់ទាន់ហើយទៀតទេ ហើយ នៅស្រុកខ្ញុំនោះពេទ្យមួយមើលកីឡាករ10នាក់ អើនៅនៅស្រុកខ្ញុំពេទ្យមួយ មើលកីឡាករ10 មើលកីឡាករ10នាក់ហើយនៅនេះកីឡាករ10នាក់មើលពេទ្យម្នាក់ហ្នឹងបាទនៅនេះកីឡាករ10នាក់មើលពេទ្យម្នាក់ នាក់ ញ៉ៃញ៉ៃហ៎ អត់ទេប៉ុន្តែគេផ្ចិតចង់ បាទ បាទគេផ្ចិតចង់ វាចិត្តចង់ពេកអាប់ចិត្តចង់មកជុំឯងងុំចាំយូរហ្មង តែឥឡូវឥឡូវជួបជួបយ៉ាដុតដងដុតអើយបាទហើយភ្នែក មើលឲ្យឃើញ មើលឃើញធម្មតាទៅ អត់ទេមើលអីអត់ច្បាស់ទាំងអស់ មេមេនេះ ពាក់បេតានេះទៅគ្រាន់តែអឺបាំងពលឺថ្ងៃ ទេបាន2នាទីលូបាត់ បាទ អស់មែនតើ ហើយនេះ ជាជា បាត់អើយមិនហើយ បាទ មិនហើយ មានអីបង ពេទ្យថាម៉េចពេទ្យតែភ្នែកអត់អីទេ ចប់ហើ ហើយ យ អត់អីហ្ម លើ ង គេឲ្យពាក់បន្តពាក់បន្តកុំឲ្យគេឲ្យឃើញពលឺថ្ងៃ4ម៉ោង ចឹងពាក់ចង់ទៅដោះមើលនេះមើលទេសភាពខាងក្រៅមកខ្ញុំពាក់ទៅភ័ណ្ឌថាខ្ញុំមឹងដោយរាស្មាច់ បាននិយាយមក អ្នកស្ពឺដូចគ្នាដែរ បាទស្ពឺភ័ណ្ឌស្ពឺកាត់ហ្នឹង គឺខាងលិច បាទ អាបាទធីពាក់វ៉ែនតាហ្នឹងទៅមុខដូចមុខសាក់ ដូចដូចដូចទីនោះ បាទ ហ្នឹងហើយ និយាយអីនិយាយទៅគាត់ខ្វល់អី ហ្នឹងហើយបាទចង់ប្រាប់បងប្អូនថាឥឡូវនេះកីឡាកររឿងសុភ័ណ្ឌធនរិទ្ធីពេជ្រសម្បត្តិនិងអេយ៉ានុតបាន គឺអត់បានវាយទេ បានវាយអត់ទាន់ដល់ថ្ងៃវាយបាទតេស្តសុខភាពនោះរួចរាល់ដល់ថ្ងៃទី2ដូចបាននិយាយអញ្ចឹងតេស្តសុខភាពតេស្តការចងចាំពិនិត្យឈាមពិនិត្យភ្នែកឥឡូវឥឡូវមើលឆ្អឹងទៀតឥឡូវឥឡូវដល់ដល់វាអីទៀតឌីហូយើងត្រូវនៅអីទៀតទេនិតខួរក្បាលមួយទៀតរសារហេតុ ខ្លាចកឡោ ដល់ហើយបាទម៉ោង4ថ្ងៃហ្នឹងហ៎ OK បាទអញ្ចឹងនេះអ្វីអ្វីគ្រប់យ៉ាងដំណើរការដោយរលូនហើយកីឡាករសុខភាពល្អទាំងអស់គ្នាក្រុមការងារប្រតិភូទាំងអស់ក៏សុខភាពល្អទាំងអស់គ្នាអាយុដំ លីហួរទេ អាយុដំខៅឆាយប្រធានសហព័ន្ធបើកឡានរហូតដល់ឥឡូវគាត់បានសម្រាប់បន្តិចដែរបាទបានសម្រាប់បន្តិចដែរបានបងប្រុសនៅសហរដ្ឋអាមេរិកនេះគាត់ជួយបាទគាត់ជួយត្រួសត្រាយនាំទៅណៃនោះ បងប្រុសកងឡានបងប្រុ បាទ សគាត់បងមិញមាស បងមីមីគាត់អ្នកកំពើនៅបាត់ដំបងហ៎បាទដូចខ្ញុំដែរខ្ញុំអ្នកខាងចការសរោងនៅបាត់ដំបងបាទខ្ញុំអ្នកចការសរោងអឺតិចទៀតចាំយើងនិយាយគ្នាតិចទៀតនិយាយគ្នាមើលវាចឹងបាទខ្ញុំ ផងមួយគ្នាទៅនេះ ចឹងខ្ញុំ ដាក់ ខ្ញុំ មួយសម្រងពីរឡើយ ខ្ញុំខ្ញុំនៅក្បែរក្បែរវត្តដួល អូផងដួលសម្រងសម្រងមួយហ៎ ហ្នឹងហើយហ្នឹងហើយហ្នឹងហើយ ព្រុតមួយអ្នកលោកយើង អាយូអូតែតែទៀតតិចទៀតមានរឿងនិយាយគ្នានៅចការសរោងខ្ញុំមានអារម្មណ៍ថាចឹងស្គាល់លាភីឯងនៅណាគ្រប់គ្រប់មួយសិន អ្នកស្រុកយើង អរគុណគ្រុតបាទគឺអឺវឌ្ឍនៈ Brewery បាទបានហែកមេឃមកកាន់ទឹកដីសហរដ្ឋអាមេរិកជាលើកដំបូងក្នុងការរៀបចំ មិនមែនហែកមេឃ បាទ លើមេឃ ហោះលើមេឃហែកជ្រែកមកមកបាទមករៀបចំកម្មវិធីអឺបដាលបាទជាលើកដំបូងនៅក្នុងប្រវត្តិសាស្ត្រអរគុណដល់អ្នកអង្គការសំអាងវឌ្ឍនៈអរគុណដល់វឌ្ឍនៈ Brewery ពួកយើងទាំងអស់គ្នានៅទីនេះ គឺមានសុខភាពល្អសុខសប្បាយទាំងអស់គ្នាយើងកំពុងចេញពីពេទ្យយើងទៅកាន់មណ្ឌលកំសាន្តនានាផ្សេងផ្សេងទៀតដែលនៅប្រមាណជា4 10គីឡូខាងមុខនោះឃើញទីក្រុងមានអាគារខ្ពស់ៗណាស់បាទខ្ញុំអរគុណ បងបងបងចាំ បាទតើអឺគ្រុឌទាំងអស់គ្នាមួយមាន V active មានគ្រុឌនៅក្បែរខ្លួនគឺផ្ដល់នៅកម្លាំងផ្ដល់នៅធម៌ពលផ្ដល់នៅភាពស្រស់ស្រាយ នេះជាបើកម្លាំងគ្រុឌ អឺ គ្រុឌខ្មែរ ចាំតាមដានបន្តបន្តទៀតបងប្អូន។